នេះគឺការរកផ្ទៃកាឡានៃត្រីកោណ ABC ស្គាល់មុំ1អមនៅជ្រុង2ស្គាល់មុំ A ស្គាល់ជ្រុង B ឬស្គាល់ជ្រុង C នេះគឺជាត្រីកោណ ABC គូកម្ពស់ C 50ដែលតើ50ជាកម្ពស់ផ្ទៃកាឡាយើងនឹងថាស្មើបាទគូនឹងកម្ពស់បាទគូនឹងកម្ពស់ចែក2 1 2បាទរបស់យើងគឺ AB កម្ពស់របស់យើងគឺ C 50 AB របស់យើងចំនួនដែលអសរ C ចាចំនួនដែលអសរ C អញ្ចឹងមកអឺតទៅទៀតហើយនឹងកម្ពស់របស់យើង C 50រកតាមស៊ីនស្មើឆោមនៅលើអ៊ីប៉ូអញ្ចឹងទាញរកឆោមវាស្មើនឹងនេះស៊ីនស្មើឆោមលើអ៊ីប៉ូស្មើ5លើ B ទីនោះ5ស្មើ3គុណស៊ីន A អញ្ចឹងយើងដឹងហើយថា5របស់យើងគឺស្មើ3គុណស៊ីន A ចំនួននឹងមកត្រីកោណ ABC 1/2 BC គុណនឹងស៊ីន A អញ្ចឹងដូចគ្នាដែរទាំងអស់នឹងយើងមិនស្រាយទៀតទេដូចគ្នាដែរបើសិនយើងនិយាយពី S ABC បើសិនខ្ញុំនិយាយពី sin B ត োন ហើយចា S A B C បើសិនខ្ញុំនិយាយពី sin C អានេះយើង sin A sin A វាមានជ្រុង A មកទេចាវាមានតែជ្រុងអមមុំ A អញ្ចឹងបើសិន sin B វា1ភាគ2អីគេ A C ត្រូវទេ1ភាគ2បើសិន C អានឹងគឺ A B វិញចា A B នេះបើសិនយើងនិយាយក្នុងត្រីកោណ A B C បើសិនយើងយកមុំ A គឺនេះ C នេះ B ផ្ទៃកាឡារបស់វាគឺស្មើនឹង1/2 BC sin A តែបើសិនយើងយក B បើសិនយើងយក sin B គឺ1/2 AC sin B បើសិនយើងយកមុំ C បើសិនយើងយកមុំ C គឺ AB sin C នេះចា៎អញ្ចឹងនឹងហើយគឺជាផ្ទៃកាឡានៃត្រីកោណដែលស្គាល់មុំ1អមដោយជ្រុង2ចាគឺយើងធ្វើបែបហ្នឹងយើងស្គាល់មុំ A ស្មើ60ជ្រុងនេះ4ជ្រុងនេះ6ចាស្គាល់មុំ1អមនៅជ្រុង2អញ្ចឹង SABC គឺស្មើ 1/2 AB គុណនឹង AC គុណនឹង sin A ឃើញទេគឺ AB គុណនឹង AC គុណនឹង sin A ចាអញ្ចឹងស្មើ 1/2 គុណនឹង4គុណនឹង6គុណនឹង sin 60ចាគុណនឹង sin 60អញ្ចឹងស្មើ12 6 4 24ចែក2 12 12 sin 60 sin 60គឺស្មើឬ3លើ2ចាគូនឹងឬ3នៅលើ2អញ្ចឹងស្មើ6ឬ3សង់ទីម៉ែត្រការ៉េចាអសខខគឺ S A B C 1/2 BA គូនឹង BC ចា BA គូនឹង BC អញ្ចឹងស្មើ 1/2 10គូនឹង7គូនឹង sin B ណា BA BC គូនឹង sin B គូនឹង sin 135ចាគូនឹង sin 135 10ចែក2 5ក៏ដល់35 35គូនឹងឬ2លើ2អញ្ចឹងស្មើ35ឬ2លើ2សង់ទីម៉ែត្រការ៉េចាតទៀតអសកខ្ញុំធ្វើទាំងនេះកោ S A B C ស្មើអី S A B C គឺស្មើនឹង C A គុណនឹង C B 1/2 C A គុណនឹង C B
នឹងស៊ីនសេស្មើ1ហៀ2សេអាបើយើង8គុណនឹង6គុណនឹងស៊ីន30ចា48 24 24គុណនឹង1ភាគ2 12សង់ទីម៉ែត្រ12សង់ទីម៉ែត្រចានេះគឺចម្លើយនៃការកែលៀបទីកលាណាស្គាល់មុំ1អមនៃជ្រុង2